កាន់តែក្តៅកកកលោកម៉ៃសកុនដាក់ចំធ្ងន់ធ្ងន់ថាបើជ្រុលតែស័កពីសងយកទៀវហើយកុំមកឆ្លៀតសម្ដែងធោះរកវិយូទៀតណាជឿជាក់ថាប្រិយមិត្តនិងអ្នក lêng មန္ដាយសង្គមប៉ັດជាបានដឹងហើយថារយៈពេលប៉ុន្មានថ្ងៃមកនេះមានការចាប់អារម្មណ៍ជាខ្លាំងចំពោះព្រះអង្គធម្មវៈវាស័យច័ន្ទមុនីព្រះចៅអធិការវត្តច័ន្ទបាជោតនារាមហៅវត្តតសុទ្ធស្ថិតនៅភូមិបាក់ឡាងឃុំក្រាំងលាវ ស <Sess> ្រុករលីភ្អីខេត្តកំពង់ឆ្នាំងព្រះអង្គធម្មវៈវៈណៈវាស័យចានមុនីគុណម្ចាស់មានអัศជ័យល្អប្រសើរខ្លាំងណាស់មានសង្ដិកាគួរជាទីគោរពជ្រះថ្លាឲ្យគុណម្ចាស់ បានបដិបត្តិធរទៅតាមឧបនិស័យមានសេចក្តីមេត្តាការអនុគ្រោះដល់សັບស្ដាតតាមបញ្ញាញាណក្នុងផ្លូវព្រះពុទ្ធសាសនាមិនតែប៉ុណ្ណោះព្រះអង្គធម្មវគ្គណេវាសៃចានមូនីចេះមុនវិជាយល់ដឹងពីព្រះធរជ្រឹងជ្រះយល់ពីពពុអមនុស្សទៀតផងបច្ចុប្បន្ននេះមានប្រជាពុទ្ធបរិស័ទជាច្រើនបាននាំគ្នាសំដៅទៅទីអារាមវត្តច័ន្ទបច្ចតនារាមហៅវត្តតសុទ្ធដើម្បីបានជួបព្រះអង្គនិងបានស្ដាប់អវាទល្អល្អព្រមទាំងចេះថ្លាជាមួយព្រះធរមិនតែ ប៉ុន្តែប្រជាពតបរិស័ទក៏បាននាំយកនៅបច្ច័យនិងត័យទានជាច្រើនដើម្បីប្រគេនដល់វត្តហើយព្រះអង្គធម្មវៈវាស័យចានមូនីដាច់គុណតែងតែចាត់ចែងយកត័យទានទាំងអស់នោះទៅចែកទៀតបន្តដល់អ្នកក្រីក្រអត់ឃ្លានដើម្បីជួយស្ពានបន្តជីវិតទៅមុខទៀតព្រះអង្គធម្មវៈវាស័យចានមូនីត្រូវបានគេផ្ដាល់រាជនាមឲ្យព្រះអង្គថា លោកអៅសួងទី2ឬទេវតាដាដីប្រជាប្រយោជន៍និងធៀបល្បាយលបាយរបស់ព្រះអង្គធម្មវៈវាស័យច័ន្ទមុនីកំពុងតែមានធៀបតែកទៀងខ្លាំងក៏មិនខ្វះមីតាមជ្រៀបច្រែងដែរមានទាំងប្រសងដូចគ្នានិងអន្តិតដែលធ្លាប់បានបុស្សជាសងផងដែរដោយជាប្រសងមួយអង្គដែលមានកិណនៃ Facebook ថាសតេវិមុតុបានស្ដីបន្ទោសព្រះអង្គធម្មវៈណេវាស័យច័ន្ទមុនីថាបុស្សជាប្រសងមិនបង្រៀនពុទ្ធមុនដល់ពុទ្ធបរិស័ទទេទៅជាបង្រៀនមុនវិ ជាភញះផ្អើលដែលក្រៅអំពីព្រះពុទ្ធដឹកាទៅវិញនំពុទ្ធបរិស័ទដែលភញះផ្អើលឲ្យរិតតែភញះផ្អើលឡើងមិនមែនបដិសេធមុនវិជានោះថាមិនមានមិនពូកែទេតែមិនមែនជាទូនាទីរបស់អ្នកបួសក្នុងព្រះពុទ្ធសាសនាទូនាទីរបស់អ្នកបួសក្នុងព្រះពុទ្ធសាសនាគឺប្រាប់ផ្លូវសួរនិព្វិនដល់កលបនផ្លូវណាទៅសកតិសួរផ្លូវណាទៅនិព្វិនផ្លូវណាទៅអបាយភូមិករណីមួយទៀតដែលមានឈ្មោះថាលឹមរាត់ដែលមាន profile ជាព្រះសង្ឃដែរនោះ ក៏បានបញ្ចេញសង្កេតដែរថាឃើញលោកធ្វើពិធីបងវល7បែបប្រំបញ្ញសាសនាសកសកស្រាប់តែមួយរយៈក្រោយនេះល្បីរឿងជុលព្រៃបាទេបាធរអាយុទៅតែ28ឆ្នាំប៉ុន្តែគេសួរថាជុលព្រៃបានប៉ុន្មានឆ្នាំលោកថាបាន10ឆ្នាំជាងហើយចុះតារូបលោកធ្វើពិធីនេះក្នុងអាយុប្រហែលហើយមួយទៀតអ្នកសួរថាធ្លាប់ឃើញលោកស្លៀកពាក់សជុលព្រៃជាតបក្នុងឆ្នាំ95លោកឆ្លើយថាធ្លាប់ដែរតើឆ្នាំ95លោកអាយុប៉ុន្មានហើយពេលលោកទៅ ជួបសម្ដេចសង្គ្រីតអាយុប្រមាណពេលលោកទៅថៃអាយុប្រមាណរឿងខ្លះស្ដាប់ទៅគួរឲ្យហុសចិត្តព្រះពុទ្ធបង្រៀនមនុស្សឲ្យមានផលតែបើជឿងប់ងល់ទៅលើអអ្វីមួយដោយគ្មានផលយើងស្មើនឹងមានតិដ្ឋិមិនល្អនិយាយរៀបរាប់ខាងលើមិនមែនដើម្បីបៀតបៀនលោកនោះទេគ្រាន់តែចង់ស្វែងរកការពិតតែប៉ុណ្ណោះបើលោកបដិបត្តិធម៌សមគល់ដល់ធម៌គឺចូលរួមត្រៃអស់អនុមោទនីបွန်ជាមួយលោកប៉ុន្តែបើលោកយកព្រះធម៌ព្រះពុទ្ធជាខែលនាំឲ្យមនុស្សក្នុង គុំខ្មែរឲ្យចរបោកចរបាល់យល់ខុសនោះសូមមិនគ្រប់ត្រូលនៅទាំងវើបែបនេះដាច់ខានដរាបណាធោះនៅតែមានដរាបនោះការពិតនឹងត្រូវបើកបង្ហាញក្នុងថ្ងៃណាមួយជាក់ជាមិនខានងាកមកវីដេអូឃ្លីបមួយរបស់អន្តិសានសុជាដែលធ្លាប់បានបោះជាសង្ខអស់រយៈពេលជាច្រើនវសាហើយសាក់ភ្លាមបានតែមួយផ្លេត ជាប់ពាកប្រពន្ធភ្លៀងបាននិយាយលើកឡើងថាមានគេសួរខ្ញុំថាមានដែលបានដឹងពីទេវតាដើដីលោកអៅសួងអត់ខ្ញុំថាខ្ញុំបានឮបានឃើញតើល្មមឲ្យខ្ញុំនិយាយថាលោកពូកែមិនពូកែពូកែពូកែទៅមិនពូកែហើយទៅរឿងរបស់លោកតើភារពូកែរបស់លោកនឹងគ្មានមកលះក ැල ះរបស់យើងបានទេយើងគ្រប់ត្រួតលោកក្នុងនាមលោកមានដើមកំណើតឈាមជောជាខ្មែរអីអញ្ចេះអីអញ្ចោះឬក៏នៅក្នុងព្រះពុទ្ធសាសនាអីយើងគ្រប់ត្រួតអានឹងក៏ បានត្រូវទៅມັນជាអីទេតែបើឲ្យខ្ញុំសរសើរលោកតាសួងប្រព្រឹត្តត្រូវនោះມັນជាត្រូវទេក្នុងការស្លៀកពាក់ខោអាវស្លៀកអីគឺក្នុងវិន័យត្រូវអាបាតតែរហូតនឹងគ្រាន់តែរឿងវិន័យមួយផងប៉ុន្តែរឿងពូកែມັນពូកែខ្ញុំអត់ខ្វល់ទេពូកែយ៉ាងម៉េចក៏គង់តែជាចំណីរបស់អាចារ្យទាំងអស់ហ្នឹងហើយការបូក្នុងសាសនានេះมันមិនមែនដើម្បីខ្លាំងពូកែទេក្រឡេកមើលតារាចម្រៀងលោកម៉ៃសកុនវិញក៏បានលើកឡើងចំចំដោយมันបានបង្ហាញថាជា ណាទេតែមហាជនប្រកាសជាបានដឹងច្បាស់ហើយថាគឺសម្ដៅទៅលើអន្តរសាសនាស្គជានេះឯងដោយលោកម៉ៃសកូននិយាយថាបើជ្រុលតែសឹកពីសង្ខយកទៀវហើយកុំមកឆ្លៀតសម្ដែងធោះរោគវាយុទៀតណាវាថោកទៀតណាស់បន្ថែមលើពីនេះលោកម៉ៃសកុនក៏បានបន្ថែមសារមួយទៀតថាមើលឲ្យច្បាស់ទៅដែលបាត់បង់លោកអៅសួងតាបស្ដាយក្រោយនៅពេលដែលលោកអៅគង់នៅខ្មែរប្រជាជនខ្មែរយើងមួយចំនួនធំនៅស្រុកគូលែនប្រមតិប្រមាថលោកតាថាអានឹងវាឈួតទេ we រៀនធွာបែកដល់លោកតាទៅដល់ថៃគេគោរមដូចព្រះអញ្ចឹងបានថាស្មើនឹងជាតិសាស្ត្រដតីបំផ្លាញខ្មែរក៏មិនខ្លាំងខ្លាដូចខ្មែរបំផ្លាញខ្មែរខ្លួនឯងទេភៀបចរណែនពីបកគល3 1ចំនួន